ហើយការសម្លាប់នេះវាទលំទលាយដោយហេតុថាវាចែកឧទាហរណ៍ថាបើសិនជាពួកការសម្លាប់វាដូចគ្នាគណៈគណៈក្នុងន័យថាបើសិនជាយើងសម្លាប់ជនបើយើងសម្លាប់មនុស្សសាមញ្ញម្នាក់ហើយនឹងសម្លាប់ព្រះពុទ្ធការទង្វើសម្លាប់នឹងដូចគ្នាតែផលនៃការសម្លាប់នឹងខុសគ្នាដោយសារតែហេតុអីបានពោលយ៉ាងដូច្នេះដោយសារថាបើសិនជាបុគ្គលដែលសម្លាប់នឹងជាបុគ្គលដែលពោពេញទៅដោយគុណធម៌ទុកធ្ងន់គណៈដូចជាកំថាឡើយដល់ទៅប្រហារព្រះពុទ្ធតាមពុទ្ធវិស័យតាមភាវៈរបស់ព្រះពុទ្ធអត់អាចមានអ្នកណាប្រហារលោកបានទេអត់មានអ្នកណាអាចសម្លាប់ព្រះអង្គបានទេគណៈគណៈព្រោះព្រះអង្គពោពេញទៅដោយគុណធម៌ព្រះអង្គពោពេញទៅដោយសេចក្តីល្អបុណ្យបារមីមិនអាចអ្នកណាអាចសម្លាប់ព្រះអង្គបានទេអញ្ចឹងអានឹងនៅក្នុងពុទ្ធសាសនាព្រះពុទ្ធមិនអាចទទួលរងនៅការបដិប្រិយជីវិតពីជនណាឡើយក្នុងលោកនេះគណៈគណៈប៉ុន្តែអាចប៉ះពៀខ្លះណាដូចជាតកតងដូចករណីក្នុងពុទ្ធសាសនាក្នុងន័យដូចជាទេវតតលោកក្រានថ្មមានចេតនាសម្រាប់ព្រះពុទ្ធហ្នឹងទេវតតហ្នឹងជាយាមចេតនាសម្រាប់ព្រះអង្គតែប៉ះប្របាទលោកមិនតិចគណៈគណៈអញ្ចឹងបើសិនជាទង្វើសម្លាប់នឹងធ្វើចំពោះបុគ្គលដែលមានគុណធម៌ទុកនៅក្នុងសាសនានឹងក៏ធ្ងន់ដែរធ្លាក់ទៅក្នុងនរកដូចជាសម្លាប់មាតាបិតាគណៈឧមាថាកូនសម្លាប់មនុស្សម្នាក់មនុស្សធម្មតាម្នាក់ហើយនឹងកូនតដែលនោះសម្លាប់មាតាបិតារបស់ខ្លួនទង្វើសម្លាប់នឹងដូចគ្នាតែទុបផ្សេងគ្នាទុបផ្សេងគ្នាដោយសារតែបុគ្គលដែលមាតាបិតាលោកចាត់ទុកជាអ្នកដែលមានជាអ្នកឲ្យកំណើតជាបើថាជាបុគ្គលដែលឲ្យកំណើតជាបុគ្គលដែលមានគុណមហាសាលដែលជាបុគ្គលដែលពោពេញទៅដោយគុណធម៌ចំពោះកូនអញ្ចឹងការធ្លាក់នរករបស់បុគ្គលកូនហ្នឹងគឺទុកធ្ងន់ក្នុងអនន្តរយកម្ម